ហើយទាំងអស់គ្នានិយាយរួមបងជាអ្នកជំនាញខាងត្បូងហើយអញ្ចឹងនេះអ្នកដែលកំពុងមានសង្សារអ្នកដែលកំពុងចិត្តរៀបការទាំងអស់គ្នាត្រូវការគ្រឿងអលង្ការមកប្រឹក្សាសិនទៅ បាទ បងមកឲ្យទទួលប្រឹក្សាហ្នឹងណា បាទសម្រាប់បងប្អូនដែលស្រឡាញ់និងចង់គាំទ្រត្បូងខ្មែរមុននឹងប្រើបងប្អូនអាចមកប្រឹក្សាជាមួយខ្ញុំបាទជាវិធីជាម្ចាស់ហាងវិធី Gemstone បាទ បងប្អូនក៏មានអារម្មណ៍ថាអូចាំតែទិញបានប្រឹក្សា បាទ ឲ្យតែបងប្អូនចង់ដឹងពីព័ត៌មានត្បូងខ្មែរខ្ញុំសប្បាយចិត្តក្នុងការចែករំលែកហើយជាពិសេសខ្ញុំលើកទឹកចិត្តដល់បងប្អូនដែលមានគម្រោងក្នុងការភ្ជាប់ពាក្យឬក៏រៀបអាពាហ៍ពិពាហ៍ បាទ ដើម្បីគាំទ្រត្បូងខ្មែរបងប្អូនអាចប្រើជាត្បូងខ្មែរធ្វើជាចិញ្ចៀនគូធ្វើជាចិញ្ចៀនអាពាហ៍ពិពាហ៍ដើម្បីបង្ហាញពីក្តីស្រឡាញ់ដែលថិតថេរហើយណាមួយដើម្បីជាអត្តសញ្ញាណរបស់ខ្មែរយើងមួយផង បាទហើយយើងកំពុងអពាក់អត្តសញ្ញាណរបស់ខ្មែរយើងហើយត្បូងរបស់រតនគិរីបាទស្រឡាញ់គ្នាផងស្រឡាញ់ត្បូងទៀត បាទ បាទអាហ្នឹងវាទៅមួយគ្នាហ្មង បាទហើយត្រជាក់ត្រជុំហ្មង កុំភ្លេចចូលរួមទាំងអស់គ្នាក្នុងពិព័រណ៍គ្រឿងអលង្ការលើកទី16នៅសាលមហោស្រពកោះពេជ្រពីថ្ងៃទី15ដល់ថ្ងៃទី18ដើម្បីទទួលបានការបញ្ចុះតម្លៃពិសេសនិងត្បូង Blue Circle ដ៏ល្បីដែលជាអត្តសញ្ញាណរបស់ប្រទេសកម្ពុជាយើង VT Gemstone គុណភាពសោភ័ណភាព និងទំនុកចិត្ត។